Merci à la chimane qu'on compte en créer des sections comme cela entre chez Khmer, Tiny. មកជួបអ្នកគ្រូម្ដងទៀតនៅថ្នាក់ភាសាខ្មែររបស់យើងដូចជាសូមជួយការត្រៀមខ្លួនរៀនពីចម្ងាយទាំងអស់គ្នាគុណណាចាអញ្ចឹងមុននឹងបន្តមេរៀនណាគុណនៅតែបន្តធ្វើការរំលឹកអនាម័យរដូវដែលទៅជាមួយនឹងការលាងដៃទៅជាមួយនឹងការពាក់ម៉ាស្កសូមធ្វើបានល្អដើម្បីការពារខ្លួនពីជំងឺកូវីដហើយកុំភ្លេចណាបីកុំបីការពាររបស់ទីរដ្ឋាភិបាលយើងចាឥឡូវនេះអ្នកទាំងអស់គ្នាទៅធ្វើការត្រៀមខ្លួនជាមួយនឹងសម្ភារៈមួយចំនួនដូចជា ឥឡូវនេះអ្នកទាំងអស់គ្នាទៅធ្វើការទាំងខ្លួនជាមួយនឹងសម្ភារៈមួយចំនួនដូចជាសៀវភៅពុម្ពភាសាខ្មែររបស់យើងហើយនៅសម្ភារៈមួយចំនួនទៀតចាអញ្ចឹងមុននឹងបន្តមេរៀនថ្មីណាគ្រូនឹងធ្វើការរំលឹកមេរៀនសិនមេរៀនចាស់របស់យើងនឹងអំពីកំណាមហើយកំណាមរបស់យើងមានចំណងជើងថាបុត្រល្អដែលគ្រូទំព័រទី103សាមសិបមួយចាឥឡូវយើងធ្វើកំណាកិច្ចការផ្ទះទាំងអស់គ្នាទី1តើកូនល្អត្រូវមានអាកប្បកិរិយាដូចម្តេចខ្លះចាកូនល្អត្រូវ
ចាតុនភ្លន់គោរពចាស់ទុំប្រកាន់ចរិយាប្រពៃមានទឹកចិត្តស្មោះសរសុភាពរម្យទុំចិត្តយងបងប្អូនចាដែលឡែកស្មូទី២សុថាតើបងប្អូនផ្ដល់សារៈសំខាន់ដោយម្ដេចខ្លះចាកូនល្អផ្ដល់សារៈសំខាន់ដូចជាការងារមួយមុតវិងវៃការសិក្សាល្អនឹងជោគជ័យយឹកយងបងប្អូនមានមានទឹកភូមិធ្វើឲ្យឪពុកម្ដាយសប្បាយចិត្តនិងមានក្តីសង្ឃឹមលើកូន ចាទី3តែកំណាប់នេះនិយាយអំពីអ្វីចាកំណាប់នេះនិយាយអំពីអត្តចរិតរបស់កូនល្អចាឥឡូវយើងចូលដល់រហัสរបស់យើងចូលរកពាក្យសោដោយនឹងពាក្យមេដាបិតាសោតហើយនឹងបុត្រមេដាបិតាមានដូចជាម្ដាយឪពុកញោមស្រីញោមប្រុសម៉ែឪបុត្រមានដូចជាកូនល្អឬជាបុត្រសោតមានដូចជាតន្ទិញថាតាមចាដែលឡែកចំណុចខចូលរកពាក្យសោដោយនឹងពាក្យទុំ ចិត្តហើយនឹងទុកចាតុងរបស់យើងតុងទី1ត្រាពីជាគុណនាមទី3ពីខ្ចីពីចាស់គឺដែលកំដល់កំណត់ចិត្តជ្រុះពីមេឃពីតោងស្លឹកឈើតុំផ្លែឈើតុំតុំមួយទៀតបាលីសំស្ក្រឹតពាក្យសម្រាប់និយាយផ្សំនឹងពាក្យចាស់តុំចាតុំមួយទៀតត្រាពីជាកិរិយាថិតលើទ្រនំក្អែកតុំលើមេឃអំពិលចាចិត្តចិត្តត្រាពីជានាមវិញ្ញាណសម្រាប់គិតចិត្តត្រាពីជាកិរិយាកាត់ដាច់ចំណិតចំណិត ចិត្តត្រាពីជានាមចំនួនលេខស្មើនឹង7ដបដងគេនិយាយកាត់70ចិត្តត្រាពីជាគុណនាមដែលគេភ្ជិតផ្ចង់រួចហើយគេច្រើនប្រើជាប់ជាមួយនាមចាដែលឡែកពាក្យទុកវិញទុកត្រាពីជាកិរិយាដាក់វត្ថុអ្វីនៅទីណាមួយដើម្បីឲ្យគង់នៅចាទុកមួយទៀតត្រាពីជានាមសេចក្តីព្រួយសេចក្តីលំបាកចាដែលឡែកចំណុចកតែល្បះនឹងពាក្យសរសើរចាទម្លាប់ព្យាយាមសិលធម៌ សំរុំចឹងនៅក្នុងពាក្យសិលសរសើរយើងបានសិលល្អតែងតែត្រូវបានគ្រូសរសើរជានិច្ចចំណែកពាក្យទម្លាប់វិញសិស្សពូកែមានទម្លាប់ធ្វើកិច្ចការបានល្អព្យាយាមសេចក្តីព្យាយាមនឹងនាំមកនៅជោគជ័យសិលធម៌សិស្សត្រូវប្រកាន់យកសិលធម៌ល្អជានិច្ចសំរុំសិស្សត្រូវស្លៀកពាក់សំរុំចា ឥឡូវយើងចូលដល់សំណេររបស់យើងនៅក្នុងអត្ថបទព័ត៌មានអំពីកន្លែងចាអញ្ចឹងយើងមករូបភាពនេះយើងឃើញអំពីមានផ្ទះចាផ្ទះនេះស្អាតទេចាហើយផ្ទះនេះមានអ្វីខ្លះយើងអាចមើលបានទេចាបើសិនជាអូនបានឃើញរួចហើយយើងនឹងចូលដល់ការសិក្សាអំពីគម្រោងតែងតែម្ដងនៅក្នុងគម្រោងតែងរបស់យើងយើងមានសេចក្តីផ្ដើមយើងមានពេលវេលានៅទីនោះទីកន្លែងឈ្មោះទីកន្លែងទីកន្លែងនោះស្ថិតនៅខុំស្រុកខេត្តមួយណាចា ឥឡូវចូលដល់ទស្សនកិច្ចទស្សនកិច្ចរបស់យើងយើងនិយាយពីទិដ្ឋភាពខាងក្រៅឬមើលពីចម្ងាយចានៅក្នុងទិដ្ឋភាពខាងក្រៅឬមើលពីចម្ងាយយើងមើលមានដូចជាទីតាំងនោះមានទ្រង់ទ្រាយយ៉ាងដូចម្ដេចប្រៀបដូចអ្វីទំហំរាងពណ៌រីឯពេលដែលយើងចូលទៅជិតដល់ទីតាំងនោះមានទ្រង់ទ្រាយដូចម្ដេចឃើញអ្វីខ្លះនៅទីនោះចាទិដ្ឋភាពពេលចូលទៅជិតឬខាងក្នុង ចារូបរាងឬទ្រង់ទ្រាយហេដ្ឋារចនាសម្ព័ន្ធខាងក្នុងមានរូបរាងទ្រង់ទ្រាយដូចម្ដេចចាមានអ្វីខ្លះដូចជាចំនួនផ្ទះបែប៥សំណង់ជុំវិញផ្ទះមានអ្វីក្រោមផ្ទះមានអ្វីទីតាំងអណ្ដូងទឹកឬស្រះទឹកសាលារៀនមន្ទីរពេទ្យវត្តសាលាឃុំចាវត្ថុឬសម្ភារៈមានវត្ថុឬសម្ភារៈអ្វីខ្លះនៅទីនោះចាដែលឡែកសកម្មភាពអ្នកធ្វើការឬអ្នករស់នៅទីនោះ ចាទឹកចិត្តអ្នកធ្វើការសកម្មភាពអ្នករស់នៅទីនោះអ្នករស់នៅទីនោះជីវភាពនៅមុខរបរជំនឿសាសនាទំនៀមទម្លាប់ប្រពៃណីនិងចិត្តគំនិតចា
ជួបគ្នានៅម៉ោងក្រោយទៀត